នេះ type of font ដែលfont family ទី1តើតើជាមួយនឹង serif sans serif slab serif script display monospace យ៉ាប់អានេះ serif ពួកដែលមានជើងចេះអានេះគេហៅថាពួក font serif នេះអ្នកគ្នានេះ serif នេះគេមានជើងអត់ដល់ពេល sans serif អត់មានទេដល់ពេល slab serif វាមានជើងស្មើគ្នាសងខាងទៅដល់ពេលពួក script វាមានចេះទៅពួក display វាចេះផ្សេងគ្នាទៅ monospace ចេះទៅអញ្ចឹងយើងមក define ទៅឃើញអត់ sans serif ហើយនឹង serif ហើយនឹង sans serif mostly ឥឡូវគេចូលប្រើតើតើជាមួយនឹង sans serif ព្រោះវា clean យ៉ាដូចឃើញហ្នឹងនេះ about quickie font use a clean sans serif font instead អញ្ចឹងភាគច្រើនគឺ website ឥឡូវតាមដែលខ្ញុំធ្លាប់ប្រើ website ខ្ញុំប្រើប្រាស់ហើយការ design របស់ខ្ញុំភាគច្រើនខ្ញុំប្រើ font ប្រភេទ sans serif family យ៉ាប់ហើយនេះគឺជា hierarchy and scale យើង design គឺយើងមិនប្រើតែទំហំអក្សរតែមួយទេដូចអានេះចឹងយើងត្រូវដឹងអំពី title របស់យើងត្រូវប្រើទំហំអក្សរប៉ុណ្ណាយើងត្រូវប្រើ thickness គឺថា bold ភាពដិតរបស់វាប៉ុណ្ណាចឹងទៅនេះតមក title content របស់យើង body របស់យើង button របស់យើងត្រូវប្រើភាពដិតប៉ុណ្ណាទៅតាមការ content របស់យើងហើយនេះគឺជា color and contrast ចឹងវាដូចជាមាន website មួយដែលយើងអាចដឹងពីថានៅពេលដែលយើងប្រើប្រាស់ color ពីរវា contrast គ្នាថាប៉ុណ្ណាគួរប៉ុណ្ណាឧទាហរណ៍ដូចនៅក្នុងពណ៌នេះចឹងយើងប្រើ background ពណ៌លឿងអញ្ចឹង text របស់យើងគឺពណ៌ខ្មៅអញ្ចឹង ratio របស់វាគឺ 14.87 មីថាគឺវាគួរមែនតើមើលទៅច្បាស់ហើយដល់ពេលពណ៌រាងបៃតងស្រាលយ៉ាប់ like ត្រូវខ្ញុំឃើញបៃតងស្រាលជាមួយនឹងពណ៌ខ្មៅ contrast បាន 10.40 point touch ពណ៌នេះ touch ពណ៌ខ្មៅជាមួយនឹង background ពណ៌ទឹកសមុទ្របាន 9.5 ដល់ពេល touch ពណ៌ខ្មៅជាមួយនឹងពណ៌ like Q ដិតខ្លាំងអ្នកនរមើលឃើញច្បាស់បើខ្ញុំមើលឃើញច្បាស់អញ្ចឹង point វាគឺបានទៀតអញ្ចឹង point ដែលបានខ្ពស់ជាងគេគឺមួយនេះយ៉ាប់អានេះគឺជាភាព contrast របស់វាហើយមួយទៀតគឺ typography តើតើជាមួយនឹងការប្រើប្រាស់អក្សរ use standard font មានន័យថានៅពេលដែលយើង design website មួយគឺយើងមិនចេះតែប្រើ font ច្រើនទេ mostly គឺគេប្រើតែ2យ៉ាងច្រើនឲ្យត្រឹម3ប៉ុន្តែខ្ញុំគិតថាតែ2អីគឺល្អបំផុតដូចនៅក្នុងនេះចឹងយើងប្រើ font ច្រើនមែនតើមើលទៅវាញ៉ៃញ៉ៃវាទៅវាគួរចង់ប្រើដល់ពេលនេះយើងប្រើតែ2 font មើលទៅ simply វា classic មើលទៅគួរចង់ប្រើ David ទៅសារថា font យើង define ច្បាស់ហើយវាអត់ញ៉ៃញ៉ៃយើងប្រើតែ2 font នេះគឺជា use simple font style is the most important design to make it more prettier and nice មានន័យថា style font របស់យើងហ្នឹងគឺវាសំខាន់មែនទែននៅក្នុងការ design ដែលវាធ្វើឲ្យ website របស់យើងស្រស់ស្អាតខ្លាំងហើយមើលទៅគួរឲ្យចង់ប្រើប្រាស់ចឹង there are many font style that free and very popular on the internet like នេះអ្នកនរគ្នាមកខ្ញុំនិយាយថា robot ហ្នឹងឥឡូវឃើញហើយគឺ Roboto Montserrat Open Sun Leto Source Pro San Francisco Monroof Find Other Cut Shoot Font like នេះគេពេញយំប្រើ DM Sun SF Pro Display Montserrat ចឹងទៅដល់ពេល font នេះគេអត់សូវពេញយំប្រើទេអានេះបានតែ like យើងប្រើសម្រាប់ design like ខ្ញុំឃើញអក្សរពីច្រើនញ៉ៃលើ website manga ឬក៏ anime ឬក៏ប្រើលើ art អីចឹងទៅបើយើងប្រើចេះវាតំណងប៉ុន្តែសម្រាប់ design website យើងប្រើប្រាស់ផ្លូវការប្រើប្រាស់ទូទៅគឺយើងប្រើ clean មកវាស្រួលមើលហើយមួយទៀតគឺ use contrasting font weight to distinguish components មានន័យថាយើងប្រើប្រាស់ font weight យើងហ្នឹងភាពដិតផុសអក្សរយើងហ្នឹងដើម្បី define ថាមួយណាជារបស់មួយណាចឹងទៅឧទាហរណ៍ថានេះយើងប្រើ font វាដិតខ្លាំងមានថា define ថាវាគឺជា title បន្ទាប់មកយើងប្រើវា font រៀងស្ដើងបន្តិចអក្សរតូចបន្តិច define ថាអានេះគឺជា like title របស់ body នេះចឹងទៅនេះ
នៅពេលដែលយើងប្រើ font weight នេះបានធំត្រូវគឺធ្វើឲ្យ website របស់យើងគឺ clean អ្នកប្រើប្រាស់ដឹងថាtitle ណាផុស body ណា body ណាផុស title ណាចឹងទៅដល់ពេលយើងប្រើអត់ច្បាស់យើងមើលទៅវាសស្ក្រោះវាអត់មានអីគួរឲ្យចង់មើលវាដឹងថាអូអានេះដិតចេះអានេះមើលទៅដូចប្រើ font weight តែមួយចឹងវាអត់គួរឲ្យចង់ប្រើប្រាស់ទេ